សម្រួលដល់តម្លៃស្រូវវស្សារបស់ប្រជាកសិករស្ថិតនៅក្នុងឃុំសសស្ដំស្រុកពោកខេត្តសៀមរាបដោយសារតែនាងខ្ញុំបានធ្វើវីដេអូទាក់ទងជាមួយនឹងការទិញស្រូវហើយនិងតម្លៃស្រូវគាត់ក៏បានខលមកនាងខ្ញុំប៉ុន្តែសម្រាប់នាងខ្ញុំគឺនាងខ្ញុំទិញសម្រាប់តែខេត្តបន្ទាយមានជ័យទេបងប្អូនសប្បុរសជនឬក៏ថៅកែណាដែលទិញក្នុងតម្លៃល្អៗបងប្អូនអាចអញ្ជើញចុះទៅទិញនៅខាងភូមិស្រុករបស់គាត់បានអញ្ចឹងសូមបងប្អូនទាំងអស់គ្នាសម្ដាប់ជាមួយនឹងសំឡេងដែលគាត់ខលមកខាងនាងខ្ញុំទាំងអស់គ្នាចុះឯនោះគេទិញបានដែរបងអូទិញថោកយើបានយកមាញ់អាលេខ1គេតតសគូអត់មានលានោះតែ900បានតែ900ដល់ពេលអាត្រូវដូចតែខ្ញុំបានដួតដែរប៉ុន្តែលាយដូចតែវាលាយខ្លះអាខ្លះរៀងលាយរៀងច្រឹកតិចឲ្យខ្ញុំ600លោកមីកើត600ការរំដួលឲ្យ600បងចាចាប់បាត់អីចឹងឥឡូវបងបញ្ជាក់ទីតាំងម្ដងទៀតមកមិនចាំខ្ញុំបោះលេខឲ្យខាងតកែគេនៅខាងនោះខ្លាចគេអាចទៅទិញដល់នោះចឹងណាបងចាំខ្ញុំជួយផ្សព្វផ្សាយលក់ឲ្យចឹងបងខាងនោះខាងសស្ដំនេះអីគេសស្ដំហ្នឹងនៅក្នុងខេត្តសៀមរាបអីបងចាខេត្តសៀមរាបនេះប៉ុន្តែស្រុកសស្ដំនេះយើងនៅសស្ដំប៉ុន្តែខេត្តសៀមរាបគ្នាស្រុកពួកដូចគ្នានេះពូជហ្នឹងបងឯងចង់និយាយថាលាយពូជលេខ1ហ្នឹងបងឯងទិញពីខាងកសិកម្មឬក៏មិនដែរបងតែពូជនោះមិនតែគេទិញមកពីណាទេប៉ុន្តែខ្ញុំខាងអ្នកធ្វើស្រែនេះយកទៅលក់បានតែ900លក់យកមាច់បើដូចតែព្រៀងលាយវាគ្រប់ក្រហមបន្តិចអត់តែ600ទេតែគេដើរវិញពេញសឹកគ្រប់ផ្ទះគូយន់ចាបងចាគឺយកទេអត់ហ្នឹងហើយបងចាំមើលខ្ញុំជួយផ្សព្វផ្សាយអានេះលេខបងមែនអត់បងអាហ្នឹងលេខខ្លួនបងផ្ទាល់ណាចាខ្ញុំជួយផ្សព្វផ្សាយទៅបើថាមានថៅកែស្រូវគេទិញតម្លៃល្អអីគេចុះទៅទិញខាងបងចាំឲ្យតាក់ទងតាមលេខទូរស័ព្ទបងណាខ្ញុំជួយលក់ដែរទេបងនិយាយទៅខ្ញុំចង់ជួយកសិករឲ្យគាត់បានទីតម្លៃល្អដែរចឹងណាបងខ្ញុំទិញទៅខាងបន្ទាយមានជ័យបងចាស្មានបាទមកនេះដល់ខ្ញុំដឹកមកវិញទាំងអស់មកគូយន់600ក្នុងគ្រប់ព្រះទាំងអស់600រៀល600ខ្ញុំដឹកមកវិញនឹងត្រូវតែបានហានេះនៅលហាច់នេះនៅណែទោះបីលេខ3មិនក៏បាន8ជាងដែរបង800ជាងដែរលេខ3ចាលេខ3ណាលាយមានលាយក្របខ្លីលាយអីចឹងណាបងក៏បាន8ជាងដែរនិយាយចាត់ចែងព្រេះបើតែមិន350តែខ្ញុំលក់យកមាច់បានតែ600គាត់នោះទៅវិញចាំមុនបងច្រូតបងបានអត់បានតាក់ទងថៅកែស្រូវអីមុនទេបងតែហើយគេថាយកមួយកដាលនេះគេថាយកដល់ពេលយកទៅមានអុយគេអត់យកសោះចាក់មើលតែគ្រប់តែក្រយកវិញទាំង600ទៀតយកតែ600ប៉ុណ្ណឹងពិបាកដែរអញ្ចឹងដល់ពេលតែនិយាយឲ្យច្រូតហើយដល់ពេលដឹកទៅអត់យកណាបងចាអត់យកទេដល់ពេលខ្ញុំសួរមែនទេមក9មក10នេះខ្ញុំមិនសួរថាមិនត្រូវមកយកអត់600លក់អត់ទៅក៏600ហើយខ្ញុំទៅចិត្តយកទៅផ្ទះញ៉ា600មានតែមិនទេ28ម៉ឺនគីមក3អាមកក្រុម20ម៉ឺនចាបងចាមានតែ50សិនទេបងអានេះស្រូវបងដេកយប់មកយប់បាត់ដែរមែនអត់បងគេហើយបណ្ដាលបានទៅវាបានអីទេវាស្ងួតដែរវារៀងស្ងួតទៅត្រូវវានេះទៅវាមានចិត្តតំណឹងជាមួយបណ្ដាលអុយទេចាបងចាស្រូវតាក់ទងជាមួយស្រូវទិញចូលរោងម៉ាស៊ីនគេទិញសំណាមធម្មជាតិបងព្រោះអីគេយកទៅសម្ងួតទៀតចឹងណាបងចាហ្នឹងហើយមិនមកចាំខ្ញុំជួយផ្សព្វផ្សាយឲ្យបងព្រោះខ្ញុំទិញតែខាងបន្ទាយមានជ័យបើថាចាំខ្ញុំតាក់ទងថាបើមានថៅកែគេទៅទិញដល់នោះតម្លៃល្អអីចាំឲ្យគេតាក់ទងតាមលេខបងទៅណាបងចាអរគុណច្រើនបងចា